ណាបានឱកាសជួបមួយអស់លោកពុទ្ធបរិស័ទបន្តទៅវែងឆ្ងាយទៅខើចមកប្រសងខើចពេលវេលាប្រសងចូលរួមជាចំណាយបណ្ដឹងក្នុងវត្តពិសេសសែនជ័យស្រុកជូកេឌីទឹកដីចាស់ទេប៉ុន្តែខ្ញុំកណាថ្មីមិនដែលមកដល់នឹងទេស្រុកជូកេឌីទៅខេត្តណាខេត្តណីតើអស់ដល់ពេលណែស្រុកស្រុកកំពង់ខេត្តកំពង់ឆ្នាំងនៅខ្វះជូកេឌីនឹងដែលមកដល់គេបែងចែកគ្នាត្រឹមទន្លេមិញណែត្រឹមហ្នឹងទៅតាមនោះកំឡែងអូដល់ណាលៀកអីចូលគេវិញណាឆ្លងអូស្ទឹងមិញណាពេកមិញណាលៀកអីចូលគេវិញសំធឹមហ្នឹងណាបាត់ដើមមកដល់ទេមកដល់ស្ទឹង8ក្រុងស្រុកមកដល់នេះពូនបើពូនបើស្អីក៏ជាថ្ងៃដាច់នៅខែចេះចូលដល់ខែថ្មីសល់ប្រហែល15ថ្ងៃទៀតដល់ពេលដែលផ្សងត្រូវអធិដ្ឋានចូលកាន់នៅព្រះវស្សាអស់កាលត្រីមាស3ខែក្នុងទឹកដីវ័នសីសានជ័យនឹងក៏ដូចគ្នាអញ្ចឹងដែរអ្វីត្បិតថាស្រុកចង់កាត់មាត់ញោក៏ពិតមែនប៉ុន្តែព្រមការយកចិត្តទុកដាក់របស់រាជរដ្ឋាភិបាលរបស់អាញាធរដែនដីរបស់ព្រះសង្ឃព្រះមន្ត្រីសង្ឃក៏នៅតែបង្កើនមានជីវិតអារាមឡើងងាយស្រួលដល់បុត្របរិស័ទបានឱកាសក្នុងការជួបជុំគ្នានិរដូវកាលបុណ្យទានដងដងព្រោះយើងជាពូជខេមរៈនេះគឺថាមានទំលៀមទំលាប់ប្រពៃណីដែលជាវប្បធម៌មួយសរបញ្ជាក់អំពីតម្លៃនៃពូជសាសន៍ដែលបានចាប់បដិសន្ធិឡើងក្នុងទឹកដីហ្នឹងហើយប្រពៃណីទំលៀមទំលាប់របស់យើងនេះរដូវកាលបុណ្យទៀនដំដងមែងតែងរកទីដែលជួបជុំគ្នាសំគូក្នុងការប្រពៃធ្វើនៅពិធីកម្មផ្សេងផ្សេងពិធីកម្មក្នុងកាលនេះក៏មិនមែនសំដៅលើតែម្យ៉ាងទេគឺថាសັບគ្រប់បែបយ៉ាងរួមទាំងកម្មក្នុងកិច្ចសាសនានិងកម្មក្រៅកិច្ចសាសនាមានទំលៀមទំលំពីដើមមកយើងមិនទាន់មានវត្តអារាមអីក៏នៅមានសាលាសំណាក់សាលាបុណ្យឬក៏រោងនៅប្រចាំភូមិមួយសម្រាប់វត្តប្រតិបត្តិក្នុងភូមិហ្នឹងមានកន្លែងក្នុងការជួបជុំបន្តក្រោយមកមានវត្តមានអារាមកើតឡើងវត្តអារាមក៏មិនមែនបំរើតែថាព្រះសង្ឃលោកនៅតែក្នុងវត្តបកើតវត្តហួងហែងជារបស់លោកផ្ដាច់មុខមិនមានការអនុញ្ញាតឲ្យប្រជាពុទ្ធបរិស័ទអីធ្វើកម្មតាមប្រពៃណីអីទេតែបើយើងធ្វើផ្ទះមិនចឹងទេ
ឧទាហរណ៍ថាបើយើងមានប្រាក់ធនធានហើយនាំមកធ្វើផ្ទះសំបែងបើសិនជាយើងធ្វើផ្ទះបានស្អាតល្អវិលីមានការវិលីមានកូនប្រុសស្រីធំពេញវ័យត្រូវរៀបអាពាហ៍ពិពាហ៍អីជាដើមมันអាចយកទៅរៀបផ្ទះគេបានទេគេมันអនុញ្ញាតទេហើយបើពេលដែលយើងមានសមាជិកគ្រួសារឯណាបែកធ្លាយរំលែកខណ្ឌស្លាប់ចាកលោកទៅទៅសុំផ្ទះគេធ្វើបុណ្យនោះក៏មិនងាយដែរគឺថាគេគិតគូរខ្លាចចង្រៃខ្លាចរំខានអីចឹងទៅតែវត្តអារាមនេះគឺថាអត់ទេពីណាចង់មកការនៅវត្តក៏ការដែរតាមប្រពៃណីទៅក៏មកថាជប់លៀងជប់អីដែលវាក្អាក់ក្អាយសបាយហូបចុកគ្រឿងស្វឹងអីចឹងទៅថាវាមិនសមគួរប៉ុន្តែបើត្រឹមតែមកការការក្នុងវត្តក៏បានដែរដូចខ្មែរយើងនៅសហរដ្ឋអាមេរិកខ្មែរនៅអូស្ត្រាលីអីវាលីរៀបអភិភិភិមិនដឹងតែការតាណាការក្នុងវត្តវាស្រុកគេវាអត់មានទំលៀមទម្លាប់ដូចយើងដល់តែពេលរត់រស់ទំលៀមទម្លាប់ទៅណាទៅវត្តការនៅវត្តខ្មែរនៅអូស្ត្រាលីអីការនៅវត្តខ្មែរយើងហ្នឹងក៏មានដែរមិនមែនអត់អ្នកការនៅវត្តទេមានគាត់តែយើងមិនដែលឃើញយើងថាអត់មានតែអត់ទេមាននៅវត្តនៅទីក្រុងភ្នំពេញអីពេលខ្លះអាត្មាទៅទៅឃើញសួរវត្តសំដេចសំដេចព្រះសង្ឃសួរថាសំដេចគេធ្វើអីនោះមិនបាច់មានបន្ទូលថាគេការណាការនៅវត្តគឺថាវត្តអត់មានទៅទម្រើសប្រកាន់អីទេអាហ្នឹងយើងថាការមិនសូវដែលឃើញប៉ុន្តែបើបុណ្យសពធ្វើនៅវត្តឬច្រើនដោយយើងស្រុកទឹកស្រុកអីអញ្ចេះខែណាទៅលិចអីទៅពិបាកធ្វើបុណ្យធ្វើទានអីមកធ្វើវត្តតែអញ្ចឹងស្រុកណាភូមិណាឃុំណាដែលមានវត្តនៅក្បែរវាជាទីកក់ក្ដៅមួយដែរដូចថ្ងៃហ្នឹងអញ្ចឹងដែលខ្ញុំកណ្ដាលអាត្មាបានមកដោយសារមានវត្តគាត់ថាអត់វត្តទេថាមករបៀបម៉េចផ្ទះអ្នកស្រុកដាក់មនុស្សមិនកើតទេច្រើនកុះកនោះបន្តតែវត្តតាតាអាស្រ័យវត្តអារាមបានមានទីធ្លាសំល្មមព្រមនឹងអាចទុកដាក់មនុស្សបានអញ្ចឹងគឺថាការដែលយើងកសាងវត្តនេះគឺថាដូចជាយើងកសាងកន្លែងសម្រាប់ឲ្យយើងប្រព្រឹត្តនៅពិធីកម្មតាមបំណងដែលយើងមានហើយជាពិធីកម្មដែលត្រឹមត្រូវតែមិនមែនតែត្រឹមតែកិច្ចសាសនាហើយនៅរស់អញ្ចឹងទេស្លាប់ហើយអត់មានកន្លែងដាក់ឆ្អឹងដាក់ធាតុហ្នឹងក៏យកមកកប់វត្តបានទៀតឥឡូវឧទាហរណ៍ថាឥឡូវយើងមានផ្ទះស្អាប់តែយើងមានសាច់ញាតិគ្រួសារឯណាស្លាប់ចែកឋានទៅចង់យកឆ្អឹងយកធាតុទៅដាក់ផ្ទះអ្នកដទៃគេព្រមដែរគេមិនព្រមទេ
ប៉ុន្តែបើយើងយកមកដាក់នៅក្នុងវត្តគឺតែគេប្រោប្រសំនៅក្នុងវត្តនោះប្រោអនុញ្ញាតហើយយើងហើយគឺថាវត្តបំរើឲ្យសាធារណប្រយោជន៍គ្រប់តែបែបយ៉ាងហ្នឹងចង់ធ្វើមេតិញចង់ធ្វើអីដែលមិនមានកន្លែងគ្រប់គ្រាន់អីសំរុំដាក់មនុស្សបានច្រើនវត្តទទួលបានទេធ្វើបានទេតែតែឥឡូវទេដែលរដ្ឋាភិបាលបានកសាងសាលាស្រុកសាលាសង្កាត់អីបានឃុំសង្កាត់អីបានល្អស្រាប់បាត់ទៅមិនសូវជាខ្វះកន្លែងទៅពីដើមជួបជុំតាមវត្តហ្នឹងកដូវកាលបោះឆ្នោតអីយកវត្តធ្វើជាទីស្នាក់ការបោះឆ្នោតក៏តែមានបើទោះសត្វថ្ងៃក៏មិនទាន់អស់ដែរនៅមានដែរមានកន្លែងផ្សព្វផ្សាយអប់រំដូចជាអង្គការក្រៅរដ្ឋាភិបាលដែលត្រូវអប់រំប្រជាពលរដ្ឋអីឲ្យចេះដាំដុះអីនឹងពីដើមក៏ធ្វើតែម្បន់អញ្ចឹងដែរជួបជុំនៅម្បន់មានទីធ្លាអញ្ចឹងគឺថាការកសាងវត្តនេះមិនមែនជាការកសាងវត្តផ្លាច់មុខសម្រាប់បុគ្គលណាឬអ្នកណាទេគឺសម្រាប់បំរើឲ្យសាធារណប្រយោជន៍អញ្ចឹងហើយយើងក៏បីលៃលោកតាមអត្តជាស្រ័យតាមកម្រិតជីវភាពធនធានដែលមានលោកមានហើយល្មមព្រមធ្វើបានហើយអាហ្នឹងគឺថាយើងធ្វើទៅបរិច្ចាគទៅដូចជាម្ចាស់កុដិបានជួយទំនុកបំរុងកសាងកុដិនៅប្រសង់គង់អាស្រ័យនៅអញ្ចឹងជាគេដំណើរហើយជាគេដំណើរហើយនេះជាប្រយោជន៍មួយសម្រាប់បំរើឲ្យវិស័យពុទ្ធសាសនាក៏ដូចជាបំរើឲ្យការអប់រំតាមបែបប្រពៃណីនិងទំនៀមទម្លាប់ព្រោះប្រពៃណីគឺថាគង់វង្សនៅវត្តអស់វត្តហើយប្រពៃណីក៏ប្របាងរមើលដែរប្របាងរមើលដែរនៃប្រពៃណីពៀនីអីអីទាំងអស់ហ្នឹងគឺថានៅវត្តហ្នឹងឯងដល់វត្តចេញទៅពិបាករមមើលហើយតិចទៀតតែប៉ុន្តែដោយសារសប្ដថ្ងៃសម្បូរគ្រឿងតែធ្វើឲ្យមនុស្សសប្បាយរីករាយពេកទៅមនុស្សក៏ខាងក្រោយច្រើនតែមើលហួសវត្តយើងក៏លើកទៅ20ឆ្នាំមុនឲ្យតែថាបុណ្យនៅវត្តមនុស្សយកទៅណាទេមកឆ្លងស្រុកឆ្លងភូមិមកឆ្លងឃុំមកព្រោះថាវត្តមានអីមើលនោះពីដើមមិញមានទូរស័ព្ទឯណាកាន់គ្រប់ដៃទូរទស្សន៍ឯណាគ្រប់ផ្ទះដែរអញ្ចឹងមានបុណ្យនៅវត្តម្ដងនាំគ្នាទៅមើលល្ខោននាំគ្នាទៅធ្វើបុណ្យធ្វើទានឲ្យមនុស្សមិនសូវបែកខ្ញែកគ្នាផងមិនសូវមានរោគចាក់មិនសូវមានអីឆ្ងាយពីផ្ទះផងអញ្ចឹងហើយទៅលើបនតាមស្រុកណាវត្តណាហ្នឹងគឺថាអូមនុស្សកឹកកក្រែងបរទេសទៅហើយដល់តែសប្ដថ្ងៃគ្រឿងទំនើបក៏មានច្រើនទៅមនុស្សមើលហួសវត្តអស់ទៅ
បននៅវត្តទៅដូចធម្មតាមានតែចាស់ចាស់អញ្ចឹងទៅហើយក្មេងៗមិនសូវបានចូលវត្តតែថាកតាទៅរៀនសូត្រឬកតាទៅឆ្ងាយធ្វើការងារអីផងប៉ុន្តែសាសនានេះមិនមែនសាសនាបដៅមនុស្សចាស់ទេមែនសាសនាអប់រំមនុស្សចាស់ទេពុទ្ធសាសនាជាសាសនាអប់រំមនុស្សគ្រប់ស្រទាប់វណ្ណៈអញ្ចឹងហើយចាស់ចាស់គាត់អប់រំទទួលបានភាពចេះដឹងផ្នែកពុទ្ធិពីសាសនាក៏ពិតមែនប៉ុន្តែវ័យរបស់គាត់គឺវ័យដែលឈានទៅមុខហើយអ្នកដែលគាត់បីទទួលការអប់រំពីទ្រឹស្ដីរបស់ពុទ្ធសាសនាអំពីពុទ្ធដីកាអតិស័យពុទ្ធសាសនាមិនមែនជាទ្រឹស្ដីទេតែជាពុទ្ធដីកាដែលការអប់រំពីពុទ្ធវចនៈដែលព្រះមេភាព្រះអង្គសម្ដែងហ្នឹងគឺថាគ្រប់សត្វវណ្ណៈហើយផ្ដោតសំខាន់ទៅលើមនុស្សដែលកំពុងតែមានវ័យចម្រើននេះដើម្បីជាការបន្តឲ្យមានភាពរស់រានឡើងនៅសេចក្តីល្អពីមនុស្សប្រកបដោយគុណធម៌សាមគ្គីធម៌សង្ឃធម៌ជាដើមដើម្បីជាការបន្តឲ្យមនុស្សរស់នៅដោយសន្តិភាពក្នុងមនោទ្វារគឺថាក្នុងអារម្មណ៍ព្រោះសាសនាជាការអប់រំទូន្មានឲ្យមនុស្សមាននៅសន្តិភាពផ្លូវចិត្តព្រោះយើងមានតែមួយក៏ពិបាកដែរហើយបើអត់មានទាំងពីរហ្នឹងគឺមហាពិបាកហើយបើសន្តិភាពផ្លូវចិត្តមិនមានសន្តិភាពផ្លូវកាយមិនមានអាហ្នឹងគឺថាពេញជាមហាវេទនាហើយប៉ុន្តែបើសន្តិភាពផ្លូវកាយមានប៉ុន្តែចិត្តមិនមាននេះក៏មិនសុខដែរបើចិត្តអង្គុយតែដេកកើតទុក្ខលំបាកមួមងសោកសៅសង្រោកសង្រែងទុក្ខកន្ទិញទុក្ខទោមនស្សដោយអបាយផ្សេងៗហ្នឹងគឺថាមិនមែនជាសុខទេយើងរមែងនៅជាទុក្ខអញ្ចឹងពុទ្ធសាសនាលោកជាអ្នកដើរតួក្នុងការដឹកនាំឲ្យយើងគ្រប់គ្នាមាននៅសន្តិភាពផ្លូវចិត្តអ្វីត្បិតថាថ្នាក់ដឹកនាំដូចជាអញ្ញាធោអីអីគាត់ចូលរួមជាចំណែកក្នុងការការពារដឹកនាំសន្តិភាពផ្លូវកាយសវត្ថភាពផ្លូវកាយប៉ុន្តែគាត់មិនអាចទៅធ្វើឲ្យយើងបានទទួលនៅសន្តិភាពផ្លូវចិត្តទេព្រោះមិនមែនជាកាតព្វកិច្ចរបស់គាត់អញ្ចឹងកាតព្វកិច្ចដែលដឹកនាំមនុស្សឲ្យមានសន្តិភាពផ្លូវចិត្តគឺនៅលើសាសនាហើយអញ្ចឹងបើកាលណាមនុស្សឆ្ងាយពីសាសនាមនុស្សសម្បូរដោយអសន្តិសុខផ្លូវចិត្តអសន្តិសុខការគិតមានការគិតខុសជាដើមអញ្ចឹងមិនឲ្យមនុស្សងាកចូលលិចិត្តចូលឲ្យគៀកជាមួយនឹងសាសនាឯកាលណាមនុស្សយល់ពីសាសនាតាំងពីក្មេងទៅមនុស្សមានអត្តភាពប្រើជីវិតដែលនៅសេសសល់ក្នុងកាលយូរនេះយូរជាងចាស់ចាស់នេះចាស់ចាស់គឺគាត់70អីទៅហើយ80អីទៅហើយតែគាត់ប្រើជីវិតដែលបានការអប់រំពីសាសនាហ្នឹងបានប្រមាណឆ្នាំទៀត
ប៉ុន្តែបើសិនជាយើងក្មេងៗទទួលបានអតិពលការអប់រំតាមរយៈពុទ្ធិឬក៏ពុទ្ធវចនៈអំពីសាសនាហើយយើងប្រើជីវិត40ឆ្នាំឬក៏60ឆ្នាំឬក៏50ឆ្នាំទៅមុខទៀតដែលសេសសល់នេះគឺជីវិតយើងប្រព្រឹត្តត្រូវត្រូវដោយកាយត្រូវដោយវិចារត្រូវដោយចិត្តកាលណាយើងប្រព្រឹត្តត្រូវហើយសេចក្តីសោកសៅស្ដាយក្រោយកន្ទក់កន្ទិញមិនមានក្នុងជីវិតយើងទេព្រោះតែយើងបានប្រព្រឹត្តត្រូវហើយអាស្រ័យការប្រព្រឹត្តត្រូវយ៉ាងនេះធ្វើឲ្យមនុស្សមិនសោកសៅពេលដែលមនុស្សមិនសោកសៅមនុស្សរស់នៅប្រកបដោយសេចក្តីសុខពេលដែលមនុស្សរស់នៅប្រកបដោយសេចក្តីសុខជីវណ្ណចិត្តក្នុងកាលចុងក្រោយមិនមានសេចក្តីទុក្ខមកគ្របសង្កត់កាលណាជីវន្តចិត្តក្នុងពេលដែលចិត្តស្លាប់នេះមាននៅសេចក្តីសុខមនុស្សរមែងបានទៅកាន់សុគតិភពមានមនុស្សទេវតាជាដើមហើយបើពេលមនុស្សចិត្តស្លាប់សេចក្តីសោកសង្រេងកើតឡើងអបាយភូមិវានឹងកើតឡើងដល់មនុស្សមានរូបប្រែតដែលរចនាអសុរកាយជាដើមប៉ុណ្ណឹងអញ្ចឹងវាប្រតិកគ្នាដូចច្រវាក់អញ្ចឹងណាឥឡូវកសែងដែលលោកយាយកំពុងទៅពៀនានេះតើប្រើអំបោះមកសរសៃគេហៅថាកសែងឬក៏ថាវាប្រតិកកលាគ្នាបានកើតជាកសែងវាប្រតិកកលាគ្នាវាឆ្វាក់គ្នាវាគួចវាចងវារុំវាត្របាញ់ចូលគ្នាហើយវាមានប្រភពពីសរសៃមួយមួយទៅយ៉ាងណាមិញការទៅកាន់សុគតិភពឬក៏ការទៅកាន់ទុគតិភពវាអាស្រ័យនៅបច្ច័យដែលមួយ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 នឹងហើយផ្ដុំគ្នាឡើងយ៉ាងមិនតែយើងក៏បីលីយ៉ាងម៉េចរៀនធ្វើសន្តិភាពផ្លូវចិត្តពីឥឡូវនឹងបណ្ដាទៅទើបជីវិតយើងនឹងមិនសូវសោកសៅទេព្រោះថាសេចក្តីទុកមានគ្រប់តែគ្នាប៉ុន្តែអ្នកដែលបានទទួលការអប់រំពុទ្ធិតាមរយៈសាសនាហើយពេលដែលទុកប៉ះមកដល់មិនសូវជាសង្រោកសង្រែងកន្ទក់កន្ទិញក្នុងទុកនោះយូរអញ្ចឹងទុកហ្នឹងក៏ឆាប់រលាយបាត់ដូចគ្នាប៉ុន្តែអ្នកដែលខ្វះការអប់រំពីពុទ្ធសាសនាឬក៏ពីការទូមានបែបរយៈសាសនាផ្លូវចិត្តនឹងទេគឺថាពេលដែលជួបប្រទះនៅសេចក្តីទុក្ខរមែងសោកសៅក្នុងកាយយូរហើយបើសោកសៅអស់មួយឆ្នាំពីរឆ្នាំទៅតម្រាំតែភ្លេចរឿងហ្នឹងកើតរឿងថ្មីទៀតអស់មួយឆ្នាំពីរឆ្នាំទៀតហើយតម្រាំតែភ្លេចទៅកើតទុក្ខអស់មួយឆ្នាំពីរឆ្នាំទៀតដល់ថ្ងៃស្លាប់បាត់ដល់ថ្ងៃស្លាប់ទៅក៏អារៀបស្លាប់នឹងកើតទុក្ខទៀតទៅកាន់អបាយភូមិទៅអបាយភូមិកើតទុក្ខនៅអបាយភូមិនឹងទៀតយ៉ាងម៉េចយើងធ្វើម៉េចរៀនបណ្ដោះពូជផ្កាពូជចន្ទភាពផ្លូវចិត្តនឹងឲ្យខ្លួនឯងដើម្បីជាប្រយោជន៍ដល់ខ្លួនយើងផងដើម្បីជាសេចក្តីសុខផងដើម្បីជាសេចក្តីចម្រើនផងហើយអស់កាលជាងវែងតទៅអាប្រកេតប៉ុណ្ណឹងទេចុះមិនបាច់ភ័យឆ្ងាយអីទៅទៀតណាបានឱកាសជួបមួយអស់លោកពុទ្ធបរិស័ទបតោទៅវិញឆ្ងាយទៅខើចមកប្រសងខើចពេលវេលាប្រសង
ចូលរួមជាចំណាយបណ្ដឹងនងវ៉ាន់ពិសេសសានជ័យស្រុកសុរគិរីទឹកដីចាស់ទេប៉ុន្តែខ្ញុំកណាថ្មីមិនដែលមកដល់នឹងទេស្រុកសុរគិរីទៅខេត្តណាខេត្តណីតែអស់ហើយដល់ពេលណែស្រុកស្រុកកំពង់ខេត្តកំពង់ឆ្នាំងនៅខ្វះសុរគិរីនឹងមិនដែលមកដល់គេបែងចែកគ្នាត្រឹមទលេមិញណែត្រឹមហ្នឹងទៅតាមនោះកំឡែងអរណាលៀកអីសុរគិរីណាឆ្លងអូស្ទឹងមិញណាពេកមិញហ្នឹងលៀកអីសុរគិរីសំធំហ្នឹងណាអត់ដែលមកដល់ទេមកដល់ស្ទៀង8ក្រុងស្រុកមកដល់នេះកូនបើអត់អីទេអញ្ចឹងប្រគេនប្រពន្ធនឹងទៅចោះសុំបានជាចំណែជាបច្ច័យក្នុងការរួចចាក់ទុកបាននៅសេចក្តីសុខសេចក្តីចម្រើនគ្រប់អង្គគ្រប់គ្នាយ៉ាងធម្មទេសនាទេសេសាមីទីធម្មវិសេសទេសនាសម្ដែងដោយខ្ញុំកណាថ្មភិបកសនមតចាប់តែប៉ុណ្ណេះឯងអេវ៉ាន់